ជីវិតក្មេងស្រុកខ្មែរមកដល់ស្រុកគេមិនដែលមានថ្ងៃណាបានសប្បាយគឺមានតែការសក់ទឹកភ្នែកហើយនឹងការនឹករលឹកចង់ត្រឡប់ទៅស្រុកខ្មែរវិញព្រោះនៅពេលនឹកឃើញដល់អ្វីៗដែលធ្លាប់ធ្វើជាមិត្តភក្តិទាំងអស់វាសែនរំភើបមិនគួរភ្លេចបានក៏ប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំនៅម្នាក់ឯងជាមួយក្តីសង្ឃឹមហើយនឹងការតស៊ូ នឹកស្រុកខ្មែរម្ដងដងរូបខ្ញុំស្ទើរតែសក់ទឹកនេត្រាព្រោះតែរូបខ្ញុំរស់នៅស្រុកគេមិនដែលបានសប្បាយឱរ៉ាគឺមានតែការនឹករលឹកមិនថាជាយំឬមួយព្រឹងចិត្តខ្ញុំនេះនឹកហើយសែននឹងខ្ញុំនឹករលឹកកម្ពុជានឹងឃើញពេលវេលាដែលធ្លាប់ចំណាយនឹងមិត្តទាំងអស់ថ្ងៃណាក៏ខ្ញុំសប្បាយចិត្តទាំងមុខខ្ញុំក៏ស្រង់ពួកយើងដើរជុំគ្នាយើងកំឡោះមិនដែលចេះកាត់ទុកក្រៀមក្រោះយើងដើរលេងគ្រប់ស្រុកភូមិកង់គ្មានចន្លោះកន្លែងសប្បាយដីស្រុកស្រែដ៏សែនធំរងវើយរាប់រយពាន់ហិកតាដីស្រុកស្រែដែលខ្ញុំធ្លាប់រត់លេងកាលនៅវ័យកុមារដីស្រុកស្រែដែលធ្លាប់ឮសំឡេងស្រែកសប្បាយខ្ញុំផ្ញើមិនដឹងថាជាអ្នកប្រែប្រួលយ៉ាងម៉េចទេក្នុងថ្ងៃនេះសង្ឃឹមថាអ្វីៗដែលយើងធ្លាប់មាននៅគង់វង្សថិតថេរសង្ឃឹមថាអ្វីៗដែលអ្នកខិតខំរស់ស៊ីឡើងកាន់ទ្វេខ្ញុំស្រក់ទឹកភ្នែកទ្រូងសែនសង្វេគព្រោះនឹកខ្លាំងពេកនឹកអ្នកគ្រប់គ្នាដីស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវសេចក្តីនរំដីសង្ឃឹមឲ្យដល់រូបខ្ញុំបានកក់ក្ដៅក្នុងជីវិតដីស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវទម្លាប់រំទុំឲ្យដល់រូបខ្ញុំពេលជួបចាស់ទុំចេះគួសមក្នុងជីវិតឲ្យជីវិតតែងតែមានមិត្តភក្តិឆ្វេងស្ដាំជួយជុំជ្រែងពេលអបសុកម្ដងដងពួកគេតែងតែមករត់ទាត់ធាក់ប្រឡែងគេមិនដែលឲ្យខ្ញុំនៅម្នាក់ឯងឬធ្វើឲ្យចិត្តខ្ញុំនេះចំបាញ់គេតែងតែមកលុបលោប្រឡែងនាំគ្នាលេងសប្បាយក្អាកក្អាយសែនសប្បាយពេលនឹកឃើញអនុស្សាវរីយ៍ពួកយើងបានសាងព្រោះតែរាល់អំពើទាំងនោះវាសែនរំភើបមិនគួរភ្លេចបានដូចជាជិះម៉ូតូកំសាន្តឬនាំគ្នាដើរលេងជិះឡានមានជប់លៀងមិនដែលខកខានលំហែប្រាស្ទតែរាល់ថ្ងៃតែថ្ងៃនេះជីវិតខ្ញុំបែបប្រែជាកណ្ដាច់កណ្ដែងតែថ្ងៃនេះខ្ញុំអង្គុយទីនេះសរសេរចម្រៀងម្នាក់ឯងតែថ្ងៃនេះខ្ញុំអង្គុយទីនេះស្រែកឈឺកូនតែម្នាក់ឯងដូចជាខ្លែងដឹកខ្សែតែតោរកទិសទៅមិនឃើញសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងអាចត្រឡប់ទៅជាន់ទឹកដីសង្ឃឹមថាថ្ងៃណាមួយពួកយើងនឹងបានជួបគ្នាសាជាថ្មីខ្ញុំនឹងរំលឹកនៅអ្វីៗដែលពួកយើងធ្លាប់ធ្វើនៅក្មេងវ័យសង្ឃឹមតែព្រះលោកជួយប្រណីដល់ទឹកដីកម្ពុជាដែលស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវសេចក្តីមនោរម្យក្តីសង្ឃឹមឲ្យដល់រូបខ្ញុំបានកក់ក្ដៅក្នុងជីវិតដីស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវទម្លាប់រំទុំឲ្យដល់រូបខ្ញុំពេលជួបចាស់ទុំចេះគួសមក្នុងជីវិតដីស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវសេចក្តីនរំក្តីសង្ឃឹមឲ្យដល់រូបខ្ញុំបានកក់ក្ដៅក្នុងជីវិតដីស្រុកខ្មែរតែងតែជាបេះដូងនៃខ្ញុំស្រុកខ្មែរនេះហើយតែងតែផ្ដល់នូវទម្លាប់រំទុំឲ្យដល់រូបខ្ញុំពេលជួបចាស់ទុំចេះគួសមក្នុងជីវិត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 ។